បាទជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទនឹងបង្ហាញបងប្អូនទាក់ទងទៅនឹងរបៀបបដូរលុយប្រព័ន្ធ smartphone មកគឺ2ដុល្លារទទួលបាន999ដុល្លារបាទហើយជាដំបូងយើងចូលមកកាន់គ្នាមកបាទអញ្ចឹងទាក់ទងនេះគឺខ្ញុំបានបញ្ចូលលុយរួចហើយបាទអញ្ចឹងដំបូងយើងជួយសញ្ញាផ្កាយបាទបាទបងប្អូនសិនជួយសញ្ញាផ្កាយ7 8 9កាយទៀតបាទអញ្ចឹងជួយចាំមក7 8 9ផ្កាយលេខ2បាទតិចបាទត្រង់ជ្រុងអញ្ចឹងរបៀបចុចគឺមាន2ហ្នឹងផ្កាយ7 8 9ផ្កាយលេខ2ត្រង់ជ្រុងហើយជួយសញ្ញាបញ្ជូនទៅបាទជួយមកបាទចាំបន្តិចបាទតន្ត្រីដំណើរការហើយបាទអញ្ចឹងនេះគឺតាមវាផ្ញើមេសេយើងយទទួលបាន notification របស់វាគឺ you will receive confirmation sms to exchange money immediately please deal អូចាំមិនថាគេនឹងផ្ញើមេសេមកយើងហើយទាក់ទងនឹងការបដូរលុយលើកក្រោយគឺយើងត្រូវចុចផ្កាយ1526ផ្កាយលេខ2ត្រង់ជ្រុងវិញបាទអញ្ចឹងផ្កាយ7 8 9ហ្នឹងគឺរបៀបបដូរ2ដុល្លារដែរប៉ុន្តែរបៀបចាស់អញ្ចឹងរបៀបថ្មីគឺផ្កាយបាទរបៀបថ្មីបន្តិចផ្កាយ1526ផ្កាយលេខ2ត្រង់ជ្រុងអញ្ចឹងរបៀបបដូរលុយលើកក្រោយគឺបងប្អូនអាចចុចចេះបានបាទផ្កាយ1526ផ្កាយលេខ2ត្រង់ជ្រុងបាទយើងមកឆែកទាំងអស់គ្នាបាទយើងមើលផ្ញើក្រុមបាទអញ្ចឹងនេះគឺយើងទទួលបានសារ SMS បាទ SMS ពីក្រុមហ៊ុន smartphone បាទយើងចូលទៅទៅមើលទៅមកទៅបាទនេះបាទអ្នកបានដូរលុយដល់ជោគជ័យ2ដុល្លារទៅ999ដុល្លារសម្រាប់ហៅផ្ញើសារក្នុងប្រព័ន្ធក្នុងប្រើអ៊ីនធឺណិតសុពលភាពបាទអញ្ចឹងខ្ញុំថ្ងៃហ្នឹងគឺថ្ងៃទី13បាទខ្ញុំដូរលុយថ្ងៃទី13ហ្នឹងបាទ54អញ្ចឹងសុពលភាពរបស់វាគឺរហូតដល់ថ្ងៃ19ខែ4អញ្ចឹងវាមួយអាទិត្យពេញបាទអីនេះបងសុំបងប្អូនចុចផ្កាយ1526ផ្កាយលេខ2ទងជ្រុងយើងអាចដូរបាន999ដុល្លារហើយខាងក្រុមហ៊ុនទាំង free 50ដុល្លារបន្ថែមទៀតបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ subscribe ដូចជាដាក់សញ្ញាកណ្ដឹងនៅលើ channel របស់ខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលា